ចម្រើនពរលើជាងចាប់ផ្ដើម ចាក់កែណោ ចាក់គ្រុត បោះពុំគ្រុត ចាក់គ្រុត និងកែណោ គ្រុត លោកគ្រូអើយ គ្រុត ព្រះវិហារ ហើយញាតិញោមពុទ្ធបរិស័ទទាំងអស់ មេត្តាចូលរួម នេះកណោ ជួយទៅតាមសទ្ធាជ្រះថ្លា បើចូលរួមជាកណោក្តី ចូលរួមជាគ្រុតក្តី ទៅ ដើម្បីបានវិច័យ អត់តន់ហ៊ានដប់យកទៅ ពួកអីវានៅស្ទើអាយុវា គ្រូខ្លាចបាក់ ចឹងអរគុណញាតិញោម ទុកមិនតិចទៀតសិន អរគុណញាតិញោមទុកជាមុនច្រើន ចាំថ្ងៃណាជាងសាទកថា អូ ត្រូវដាក់ហើយ ចាំកណាដឹកយកទៅ ញាតិញោមណា ពួកឯងខ្លាចបាក់ គ្រូបាក់ដៃបាក់ជើងបាក់ដៃហ្នឹងហ្មង មាសកាលា វាគ្មានស្អីទេ គាត់តែយើងមានដៃមានអីចឹង គាត់តែវាបាក់បន្តិចបន្តិចហ្នឹង តែទុកឲ្យយើងយូរកន្លះខែអី មួយខែអី វាមាំល្អជាង។ គាត់កំពុងបោះហើយ អូ ស៊ីម៉ងអស់ហើយគ្រូអើយ មួយថ្ងៃស្អែកទៀតអស់ហើយ ដៃក៏អស់ដែរ ដៃគ្រូអើយ ដៃក៏អស់ ខ្សាច់ក៏អស់ដែរ អស់ទាំងបច្ច័យទៀតគ្រូអើយ អស់ទាំងបច្ច័យទៀត ជាងក៏ត្រូវការបងអង្គការដែរ មុខឡើងស្អុយហ្នឹង អឺមេជាងក៏អស់ កូនចៅក៏ត្រូវការ សំងក៏អស់ ឥឡូវមិនទេ គ្រូជួយសេរីឲ្យបាន 4 5 លានឲ្យទៀតមក លោកគ្រូ ឲ្យបានជាងនេះ គាត់មុខញញឹមបន្តិចនេះ។ គ្រុតគ្រូនៅខ្វះ 2 ទៀត ប៉ុន្តែអត់បានដឹកទៅទេ នៅខ្ចី នៅខ្ចីពេក ស៊ីម៉ងវាមិនតាន់ស្ងួតល្អ ដឹកទៅមិនតាន់បានទេ។